កានិកាជិះឡានពីណានោះ ជីឡានថាដើរគេ អូមើលឡានគេទំនើបទៀតអឺគេដើររើមីហើយដើររើឡានតាដើរបាទ អញ្ចឹងជំ តា OK let's go ខ្ញុំយ៉ាអឺអឺអឺដើមពៅពៅច្រើនម៉េះ ទៅច្រើនមែន ខ្ញុំយ៉ាបាច់កាច់ពៅអឺនោះឡានណាអឺខ្ញុំយ៉ាហើយដើររើឡានមក ឆាត់មាត់ផងហ្វេនហ្វេន តា ឥឡូវយើង រើសមក ឡាន ខ្ញុំយ៉ាស្អីគេឡានហ្នឹងគេ ខ្នាតទូច OK បាទអេមស្រែមខ្លាំងបាទតាឥឡូវនឹងការរើសទៀតមក អាចចូលខ្នាតធំ ខ្ញុំយ៉ាហើយអេមស្រែមខ្លាំងមែនទែនបាទតាក់ចូលមកបងប្អូនទាំង ចូល គ្នាបាទ ផ្លុកផ្លុកឆាត់បានលុយ បានលុយញ៉ាំផ្ទះមិនល្ងឹតទេបងប្អូនទាំងគ្នាបាទអេមស្រែមខ្លាំងមែនទែនបាទតា ចាំមើលរដូវថងអានេះឡានដឹកដីខ្នាតទូច ខ្ញុំយ៉ាទូ ជូរត់ ជូត ពណ៌លង្ខំឆាំង ចូលមកជិះឡាននេះឡើងបោះស្មៅនៅហ្នឹងនេះឡាននេះមករើឡាននេះបាទតាឥឡូវយើងធ្វើការ នេះឡានវ៉េអង ដូរយកបេអូងទៀតមកបាទអេមស្រែមខ្លាំងមែនទែនបាទដាក់ចូលមកតាមមកកាច់អំពៅបងប្អូននេះសើអំពៅតាំងខ្ជិលកាច់រើសឡានយកផ្ទះហ្មងឆ្កែក៏មកដែរបាទបងប្អូនទាំងគ្នាបាទឆ្កែមករើសឡានដែរមិញតា OK បាទនេះគឺជាឡានអាធំជាងគេលើលោកបាទបងប្អូនទាំងគ្នាថងនេះវាក់ជ្រក់អាខ្ញុំយ៉ា ជាឡាន ទូចទូចបាទមានព ឡា ណ៌ នអាទូច លឿងពណ៌ការ៉ុតអីទេបាទបងប្អូនបាក់បែកវាមិនថ្មីទេបាទរបស់គេរបស់ចោលបាទ OK បាទអេមស្រែមខ្លាំងមែនតើបាទតោះឥឡូវនឹងការរើសមកទៀតមក OK បាទនេះគឺជាអាចោកបាទ ខ្នាតធំ ណាត់ធំបងប្អូនទាំងគ្នាតោះឥឡូវយើងធ្វើការរើសមកទៀតបងប្អូនទាំងគ្នាបាទ នេះគឺជាអាគារ OK បាទតោះអានេះថ្មិញអាគីអាហ្នឹងណា អានេះគឺជាអាស្អីគេនេះរុញ អូនេះអាគីដែរបងប្អូនទាំងគ្នាបាទ តែធំមក ដូរពណ៌ឡើងកាចាបាទ តែយើងអាចលក់បានកុំមើល អូខេតោះយករើសមកទៀតមក អានេះគឺជាឡានដឹកអីគេនេះ បេអូកន្លែងដឹកអាចោកបងប្អូនទាំងគ្នាបាទដឹកអាចោកដឹកអីបានបងប្អូនទាំងគ្នាបាទឥឡូវយើងរើសមកទៀតមក នេះគឺជាបាច់រៀបរាប់ច្រើនទេព្រោះវាអត់មានអីហ្នឹង OK តោះឥឡូវទៅការរើសមកទៀតមកបងប្អូនទាំង នេះ គ្នា ឡានដឹកដីខ្នាតធំមានក វ៉ា ង់ស វ ួរ អែមស្រែមខ្លាំងមែនទែនបាទឡាននេះធំធំបងប្អូនទាំងគ្នាតោះចូលបុបបាទ កង់អានេះ អូ គឺជា ខេនេះគឺជាឡានអាចោកបាទពណ៌ការ៉ុតបាទអានេះប្រើកង់ជ័រមានប្រើកង់ច្រវាក់ទេបងប្អូនទាំងគ្នាបាទ អានោះស្រួល អេមស្រែមបាទទៀតយកទៅលេងឡើយបងប្អូនទាំងគ្នាបាទ OK តោះ នេះគឺជាកង់ នេះកង់វាបងប្អូន នេះជាកតិចកទីដាក់ចូលមក អានេះរើអេតចាយបងប្អូនទាំងគ្នា ហើយអានេះគឺជាអាអូខ្នាតទូចអាអូអាចូលខ្នាតទូច ចុះខ្នាតតូចបាទអានេះវល់បាន360ឌីក្រេ ហើយមានតកង់ មានតកង់ទៀតអាវាមាត់មួយយើងមកតកង់មួយថ្ងៃទេតាយកមកជិះឡានទៅផ្ទះវិញឡានយើងតា OK let's go តោះបងប្អូនទាំងគ្នាវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណខ្លាំងមែនទែនសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ចប់កុំភ្លេច like subscribe អ្នកមួយដើម្បីទស្សនាវីដេអូថ្មីទៀតជួបគ្នានៅវីដេអូក្រោយ bye.